លោកហ៊ុនខ្មៅបងលោកហ៊ុនខ្មៅអាចតកតងបានណាមាន3គីឡូដល់4គីឡូខ្ញុំដឹងតែគេហៅអីទេតែគេនិយាយតែគេហៅហ៊ុនខ្មៅហ៊ុនខ្មៅឬក៏អីខ្ញុំអត់ដឹងដែរតែខ្ញុំមាន3 4 5គីឡូដែរហើយអញ្ចឹងគេទិញដែរជួយប្រាប់ផងជួយឲ្យមើលណាខ្មៅចាដាក់មកទៀតមើលក៏ហមលឿងឲ្យខ្មៅយកបដោយខ្មៅចេះបងខ្មៅចេះប្រាំគីឡូដែរទី12ខែ3 2020អ្នកតំណងបានណាបងHehehe
យើងគិតថាខ្យល់មកអសត់បាទគេឆែកមើលទៅសោះខ្យល់ពុលបាទជុំបាឋានជុំវិញស្រូវពោតសដែកថាបាញ់ឆ្នាំចឹងខ្យល់ទាំងអស់ហ្នឹងសុទ្ធតែជាតិហើយយើងហើយយើងគិតថាអូខ្យល់មកអសត់តាមពិតខ្ញុំឡើងខ្ញុំដល់20 17អីនិយាយអាចបានអត់បានដល់45 45បាទ45បាទ45អានឹងកម្រិតជាតិពុលជាតិពុលកម្រិត25ចុះក្រោមអត់អីទេបាទឡើងដល់45នេះមិនធម្មតាដែរហ្នឹងកម្រិតរៀងគាត់បាទក៏បាទសត្វតែបាញ់ឆ្នាំផងដាសាយនឹងឈួលចូលចំមោះចូលជូនអស់ហើយបាញ់ឆ្នាំទាំងអស់តាមខ្មៅតាមតលហើយថាបាត់ទៅក្នុងត្រឹមចង់អស់មុខ